សូមជូនរឿងនភាលីភាគទី12ដែលជាភាគបញ្ចប់និយាយចប់មេឃបោះចំហានចេញទៅទាំងក្រៀមក្រំគេត្រូវតែជប់យ៉ាយ៉ានិយាយគ្នាបានច្បាស់អ្នកនឹងដែរទេថាពាក្យសម្ដីរបស់នាងធ្វើបេះដូងគេខ្ទេចខ្ទាំកំរិតណានោះស្រស់ស្រីចន្ទ្រាឈឺចិត្តនឹងមេឃណាស់ចន្ទ្រាមានអាយុច្រើនជាងសូរិយាតែនាងមានចិត្តស្រាលជាងសូរិយាទៅវិញនាងក្រមុំធ្លាប់ត្រូវបានឪពុកម្ដាយបងប្រុសថ្នាក់ថ្នមមិនឲ្យទាស់ចិត្តមកស្គាល់ក្រធ្យាក៏គេតាមស្រឡាញ់ថ្នមចិត្តគ្រប់ពេលវេលាធ្វើឲ្យចន្ទ្រាមានទម្លាប់យកតែចិត្តខ្លួនឯងរហូតមកទៅហើយឈោមល្អខឹងមេឃខ្លាំងណាស់ការពិតនាងចង់ឲ្យគេអង្វរនាងបញ្ញុលនាងសារភាពកំហុសចំពោះនាងបើមេឃអង្វរតែបន្តិចនាងត្រជាក់ចិត្តបាត់ទៅហើយប៉ុន្តែមេឃបែរជាផ្កើនចិត្តនាងថែមទៀតស្រស់ស្រីខឹងពេកក្រាបយំលើទ្រូងក្រធ្យាស្នេហាខ្លាយតិចកាចង់ឈ្នះចង់ចាញ់ចន្ទ្រាសម្រេចចិត្តរៀបការជាមួយក្រធ្យាទោះបីនាងមិនបានស្រឡាញ់គេសម័យបន្តិចឆាវឆាមួយពេលគ្រប់យ៉ាងនឹងខ្លាយទៅជាវបដិសារីសម្រាប់នាងអស់មួយជីវិតព្រោះអាពាហ៍ពិពាហ៍មួយដែលគ្មានក្តីស្រឡាញ់នៅជាមួយរកមិនឃើញទេពាក្យថាសុភមង្គលក្រធ្យាអបកាយចន្ទ្រាយ៉ាងណែនទាំងរំភើបចិត្តគេក៏ជាមនុស្សត្រូវការឈ្នះដូចគ្នាពេលនេះគេឈ្នះហើយគេអាចបានរៀបការជាមួយនារីដែលគេស្រឡាញ់ដូចបំណងក្រធ្យាមិនខ្វល់ទេថាអាពាហ៍ពិពាហ៍មួយនេះអាចទទួលបានក្តីសុខអាចទទួលបានស្នេហ៍ពិតឬអត់ពួកគេពិតជាស័ក្តិសមគ្នាមែនព្រោះត្រូវការពាក្យឈ្នះដូចគ្នាពិភពទើបតែមកពីដល់ល្បាតនៅឆ្នេរសមុទ្ររៀមផ្លាស់សម្លៀកបំពាក់នៅផ្ទះរួចដារបំរុងបិទទ្វារបន្ទប់ចូលសម្រាកស្រាប់តែភ្ញាក់ព្រឿនព្រោះឃើញសូរិយាកំពុងឈរត្រឹងនៅក្បែរបន្ទប់របស់អ្នកពិភពញញឹមស្រស់ចាប់ទាញដៃនាងក្រមុំឲ្យចូលមកក្នុងបន្ទប់អេមកដល់ហើយមិនក៏មិនចូលមកគ្រប់កន្លែងនៅទីនេះដូចផ្ទះអូនស្រាប់ហើយតាយ៉ាម៉េចនឹកបងពេកមែនទេបានជាមករកបងទាំងយប់បងភពយើងរៀបការជាមួយគ្នាតែបេះដូងរបស់ភពលួតចង់ធ្លាយទ្រង់ទៅហើយព្រោះគេកំពុងរងចាំចម្លើយមួយនេះអ្វីអ្វីបានរៀបរយទៅតាមគម្រោងរបស់គេទាំងអស់ការពិតពិភពនិងក្រធ្យារួមគំនិតគ្នារៀបចំឆាកមួយនេះពិភពដឹងថាសូរិយាចង់ជួយអាចន្ទ្រានិងមេឃបានជួបគ្នាតែក្រុមគ្រួសារគេសត្វតែចង់បំបីចន្ទ្រាពីមេឃទៅពិភពខ្លែងសមុទ្រចំនួនមេឃណាត់សូរិយាឲ្យចាញ់ទៅនេះជាគម្រោងនៃពួកគេរៀបចំទៅពិភពមិនបានប្រច័ណ្ឌឬយល់ច្រឡំលើសូរិយាទេគេនឹងក្រធ្យាចង់ឲ្យចន្ទ្រាតែម្នាក់គត់យល់ខុសលើមេឃតែពិភពក៏ចង់ជំរុញមេឃឲ្យដល់ផ្លូវទាល់មួយធ្វើឲ្យមេឃមិនអាចតាក់ទងជាមួយចន្ទ្រាហើយក៏ជាមួយសូរិយាទៀតព្រោះគេក៏ហួងហាយមិនចង់ឲ្យសូរិយានិងមេឃរាប់អានគ្នាដែរគេចង់ស្រះរបងការពារមុនដោយពាក្យថាប្រហែលបានប្រយ័ន្តគង់ពិភពក្តាប់ស្មាទុយតន់ថ្នមថ្នមវាចាទាំងរំភើបចិត្តបងរងញ៉ាំពាក្យនេះយូរហើយគ្រួសារយើងទាំងសងខាងច្បាស់ជាត្រេកអរណាស់បើបរោះដែលចូលមកមើលថែទាំយ៉ាយ៉ាតូចរបស់បងពួកគាត់គឺរូបបងនោះព្រោះបងគ្មានថ្ងៃបោះបង់គ្មានថ្ងៃធ្វើឲ្យក្រមុំតូចដែលបងថែរក្សាថ្នាក់ថ្នមតាំងពីតូចដល់ធំរងទុកដោយប្រការណាមួយឡើយគ្រប់យ៉ាងត្រូវបញ្ចប់ហើយមិនថាព្រះសូរិយាឬដួងចន្ទ្រា
គឺសុទ្ធតែជ្រើសរើសផ្លូវចាកចេញពីផ្ទៃនុភាល័យទាំងអស់នុភាណូពីនេះគឺកំពុងស្ថិតនៅក្នុងចន្លោះនៃពេលវេលាព្រះអាទិត្យលិចបាត់ប៉ុន្តែរត្រីរនួយក៏មកដល់ដួងចន្ទ្រាក៏មិនព្រមរះបំភ្លឺនុភាល័យដែរផ្ទៃមេឃទាំងមូលនឹងទទួលបានតែភាពងងឹតឯកានៅទីបំផុតជើងមេឃស្នេហាគ្រូសាលោកសេរីនិងលោកវង្សាពិតជារីករាយមែននៅពេលពិភពប្រាប់ថាគេសុំថារសាសូរិយាតាមផ្លូវច្បាប់ម្យ៉ាងកូនកូនពេញចិត្តគ្នាគឺមិនបែកទ្រព្យសម្បត្តិថែមទៀតគ្រូសាទាំងពីរប្រញាប់រើសពេលវេលារៀបការពិភពនិងសូរិយាឲ្យបានមុនចន្ទ្រាថែមទៀតព្រោះពិភពជាកូនប្រុសច្បងត្រូវរៀបការមុនប្អូនប៉ុន្តែការពិតនោះគឺលោកវង្សាបារម្ភរឿងមេឃទៅវិញទេពេលនេះគ្រប់គ្នាបានដឹងថាមេឃបែរមកពេញចិត្តសូរិយាមិនមែនចន្ទ្រាទេហើយទាំងលោកសេរីទាំងលោកវង្សាសុទ្ធតែមិនពេញចិត្តមេឃដូចគ្នាគ្មាននរណាម្នាក់អាចទទួលយកមេឃជាកូនប្រសាទេហេតុនេះត្រូវតែរៀបចំមង្គលការកូនស្រីឲ្យបានឆាប់ខ្លាចមានអ្វីប្រែប្រួលនាំឲ្យពិបាកទោះបីដឹងថាសូរិយាត្រូវរៀបការជាមួយបងប្រុសរបស់នាងខាក្រោយនេះហើយក៏ដោយក៏ស្រស់ស្រីចន្ទ្រានៅតែមិនអាចស្និទ្ធស្នាលជាមួយសូរិយាដូចមុនដែរគ្រាន់តែសម្របតាមក្រុមគ្រួសារនិយាយគ្នាចុងមាត់ចុងកប៉ុណ្ណោះក្រុមមុំតូចក៏មិនដឹងធ្វើយ៉ាងម៉េចឲ្យអ្វីៗល្អដោយដើមវិញបានមានតែទុកពេលវេលារំសាយកំហឹងក្នុងចិត្តចន្ទ្រាមិនតិចម្ដងមិនតិចម្ដងទៅចុះឡានមឺសេដេសពណ៌ពងមន់រលើបរលោងដែលពិភពទើបនឹងទិញបើចូលមកចតនៅមុខហាងសម្អាងការរចនានៅទៅមុខផ្សារលើពិភពចុះពីលើឡានមកបើកទ្វារឡានឲ្យស្រស់ស្រីសូរិយាស្ថិតក្នុងរូបប៉ោងធំសម្ចាស់ស្មាបន្តិចពណ៌សម្បកមង្ឃុតសែនសំនិងសាច់ស្រីល្អដែលរលោងមាត់មងសក់អង្កាញ់ដោយទឹករលក់សំយងប្រាស្មាសិតទម្លាក់យ៉ាងសាមញ្ញតែស្រស់ស្អាតកំឡោះក្រមុំគូនេះកំពុងនាំគ្នាមករើសម្លៀកបំពាក់សម្រាប់ថ្ងៃមង្គលការថ្ងៃនេះពិភពមនុស្សស្លៀកពាក់ឯកស្ថាននាវាចរទេជាលើកទី1ដែលអ្នកកំឡោះស្លៀកពាក់សកលមើលទៅសំសង្ហាណាស់ពិតជាគូគាប់ដែលស័ក្តិសមគ្នាទាំងប្រមែនពិភពដើរចូលទៅមុនសូរិយាកំពុងឈៀងយកកាបូបរួចបិទទ្វារឡានឈមល្អមានអារម្មណ៍ថាមានភ្នែកមួយគូកំពុងតាមមើលនាងធីតាសោភាងាកយ៉ាងរហ័សគឺមេឃកំពុងបើកឡានតាក់ស៊ីដែលនៅបានធ្លាប់ចេញប្រាក់ទិញពីតកែហុងឲ្យគេនោះមិនឈប់អែបញ៉ាំក្រមុំកៅផ្នែកមុតស្រួយកំពុងសម្លឹងឈមល្អឥតព្រិចជាពន្លឺផ្នែកដែលបង្កប់ដោយភាពសោកសៅធ្វើឲ្យសូរិយាសរយុទ្ធស្រយងចាត់ហូបប្រមាណមេឃនៅតែជាមេឃពេលនេះគេមានប្រាក់ច្រើនហើយតែគេនៅតែជិះឡានតាក់ស៊ីមួយនេះដដែលព្រោះជាឡានដែលធ្វើឲ្យគេបានជុំស្រស់សូរិយាដំបូងជាវត្ថុអនុស្សាវរីយ៍ដែលដាស់តឿនចិត្តគេចិននេះមិនឲ្យភ្លេចខ្លួនភ្លេចប្រភពដើមទៅរូបគេនេះជាណានាហើយមកពីណាឈមល្អឃើញមេឃភ្លៀមរន្ធត់ចិត្តផងភ័យផងខ្លាចពិភពឃើញមេឃច្បាស់ជាមានរឿងធំមិនខានព្រោះអ្នកទាំងពីរប្រៀបដូចជាផ្ទៃមេឃនិងផែនដីដែលមានអ្នកចង់ខ្លាំងរៀងខ្លួនស្រស់ស្រីងាកទៅឃើញពិភពចូលផុតមាត់ទ្វារហាងហើយព្រោះគេស្មានថានាងដើរតាមក្រោយសូរិយាស្ទុះមកគោះកញ្ចក់ឡានឲ្យមេឃបើកកញ្ចក់បងមកធ្វើអ្វីដែរយើងគ្មានអ្វីពាក់ព័ន្ធគ្នាទៀតទេគម្រោងសាងសង់របស់ប៉ាខ្ញុំក៏រំសាយរួចហើយគ្រប់យ៉ាងគឺបញ្ចប់ហើយកំឡោះសង្ហាញញញឹមស្ងួតបើកទ្វារឡានចុះមកឈរទល់មុខសូរិយា
បញ្ចាំសម្រាប់អូនតែមិនទៅបញ្ចាំសម្រាប់ខ្ញុំទេពេលនេះបេះដូងខ្ញុំច្បាស់លាស់ហើយហេតុនេះខ្ញុំចង់សុំចម្លើយមួយច្បាស់លាស់ពីអូនវិញដូចគ្នាអូនរៀបការទាំងបែបនេះមិនបានទេញ៉ាងក្រមុំមិនទាន់តែបានឆ្លើយតបផងកាយល្វត់ល្វន់ត្រូវដៃរឹងមាំរបស់មេឃក្រសោបជាប់ទាញចូលក្នុងឡានរបស់គេយ៉ាងរហ័សឈោមល្អចង់ស្រែកក៏ស្រែកមិនទាន់ដែរព្រោះកន្សែងមានជាតិថ្នាំសន្លប់បានគ្របជាប់ច្រមុះនាងបាត់ទៅហើយមេឃបើកឡានចេញទៅយ៉ាងលឿនពិភពចូលដល់ក្នុងហាងងាកក្រោយមិនឃើញសូរិយាក៏ដើរចេញមកវិញទាំងងឹងឆ្ងល់ស្រាប់តែងាកទៅឃើញឡានតាក់ស៊ីមួយបើកចេញពីមុខហាងលឿនដោយសន្ទុះព្រួយហើយមិនឃើញសូរិយាគេដឹងបាត់ទៅហើយថាជាស្នាដៃរបស់មេឃមួយរយៈនេះគ្រប់គ្នាប្រុងប្រយ័ត្នណាស់ប៉ុន្តែថ្ងៃនេះពិភពអាងថាគេជាអ្នកជូនសូរិយាមកផ្ទាល់ហើយកណ្ដាលថ្ងៃថែមទៀតស្មានមិនដល់ថាចន្លោះពេលតែមួយផ្លែតសោះមេឃនៅតែឆក់ឱកាសនាំសូរិយាទៅបាត់ពិភពខឹងស្ទើរតែផ្ទុះទ្រង់ទៅហើយកំឡោះសាក់បីស្ទុះចុះក្នុងឡានបើដេញតាមឡានតាក់ស៊ីរបស់មេឃគេឃើញលេខឡានរបស់មេឃតាដេញតាមមិនទាន់ទេព្រោះស្ទះផ្លូវមុខផ្សារមានអ្នកធ្វើដំណើរច្រើនឡានរបស់មេឃបានកិច្ចតាមច្រកតូចផុតទៅហើយពិភពបត់ឡានចូលទីស្នាក់ការប៉ូលីសក្បែរច្រកចូលផ្សាររីកាឲ្យខាងប៉ូលីសស្ទាក់ចាប់ឡានតាក់ស៊ីរបស់មេឃកំឡោះមេឃមិនល្ងងទេគេបានពឹងពាក់ឲ្យកែមិត្តរបស់គេយកឡានដឹកគ្រឿងសំណង់របស់ក្រុមហ៊ុនមកឈប់ចាំគេនៅម្ដុំ OP ត្រង់ច្រកស្ងាត់មួយដើម្បីបដូរឡានមាននប់សង្ហា3សូរិយាឡើងឡានរបស់កែមរត់ទុកឡានតាក់ស៊ីចោលតម្រាំទៅខាងប៉ូលីសរកឡានតាក់ស៊ីឃើញកាមជួនមេចេញផតពីកំពង់សោមទៅហើយព្រោះកាមក៏ត្រូវមកដឹកគ្រឿងសំណង់នៅភ្នំពេញឲ្យក្រុមហ៊ុនរបស់គេដែរគ្មានណាចាប់ផ្លឹកឡានដឹកគ្រឿងសំណង់នេះទេចំណែកពិភពគិតចុះតាមរកមេតាមផ្លូវទឹកនិងលើកោះធ្វើឲ្យមេបានដល់ភ្នំពេញដោយសុវត្ថិភាពអ្នកដែលខឹងខ្លាំងជាងគេគឺលោកវង្សានិងពិភពព្រោះទាំងជឿចិត្តទាំងអាម៉ាស់មុខគូបំរុងរៀបការត្រូវគេចាប់ខ្លួននៅក្នុងមុខបែបនេះពិភពនាយលែងចេញតែម្ដងចោររស័តកាត់ផ្ទៃទឹកល្វឹងល្វើយឥតគោលដៅប្រៀបដូចស្នេហាវល់វល់ឥតកោះត្រាយចង់យកកំបិតកាត់ផ្ដាច់ខ្សែទឹកធ្វើម្ដេចនឹងអាចកាច់ផ្ដាច់បានចង់ដកហូតពឹសស្នែពីក្នុងបេះដូងធ្វើម្ដេចមិនឲ្យជឿផ្សានៅលើទូកំសាន្តធំមួយមានដំបូលមានរបាំងវាំងនួនយ៉ាងស្អាតដោយកូនផ្ទះមួយកំពាន់ដែតគ្រឿងគ្រឿងតាមកម្លាំងទឹកហូរនៅកណ្ដាលទន្លេមណ្ឌលព្រៃប្រាសូរិយាកំពុងគយក្បែរបង្អួចទូកសំឡឹងមើលសែងសូរិយារៀបអស្ដង្គតរលត់ដាក់ស្មីចាក់ចោលនៅភិលីដូចក្តីអលោះអាល័យខ្យល់ទន្លេបក់ផាត់កាត់រនាំបង្អួចមើលបបោះអង្អែលកេសាខ្មៅរលោងរបស់ឆោមល្អឲ្យរមេលប្រលោកប្រឡែងជាមួយគលកសោខ្ចីមិនចិនណៃធីណាសោភាលើកដៃក្តប់សក់កំអុយវក់វីចូលពេញមុខសែនរំខានខណៈនោះជារមោះដល់ស្រួយរបស់មេឆក់ស្រូបយកកានពីដៅដល់ក្រអូបសັບផ្សាយលើថ្ពាល់ផោផង់ទាំងញាប់ញ័រពេញហារតីព្រមជាមួយសម្ដីលួងលោមដល់ស្រទន់សំទោសដែលខ្ញុំធ្វើអ្វីតាមបេះដូងខ្លួនឯងនាងក្រមុំខ្ទប់ថ្ពាល់ជាប់ងាកសម្លក់គេទាំងក្នុងខ្នងបងដូចជាជ្រុលពេកហើយអាងអីចាប់ខ្លួនចូលចិត្តធ្វើមនុស្សពាលបែបនេះមែនទេនិរសង្ហាស្រវាអបចង្កេះស្រីល្អពីក្រោយជាប់ផ្អឹបចង្កាលើស្មានាងក្រមុំថូនត្អែយ៉ាងកំសត់
បើខ្ញុំមិនធ្វើបែបនេះអាចជួក្បែរខ្លួនអូនបានទេយ៉ាយ៉ាខ្ញុំដឹងថាខ្ញុំគ្មានត្រង់ណាដែលស័ក្តិសមនឹងអូនទេតែខ្ញុំហាមគាត់បេះដូងខ្លួនឯងមិនបានពេលខ្ញុំស្គាល់បេះដូងខ្លួនឯងច្បាស់ទើបដឹងថាវាឈឺកម្រិតណាបើត្រូវឈរមើលអូនរៀបការជាមួយប្រុសផ្សេងដែលខ្លួនឯងមិនបានធ្វើអ្វីសោះនោះខ្ញុំសូមអង្វរអូនធ្វើយ៉ាងណាឲ្យភ្នែកខ្ញុំបិទដឹងហាមដេញដកសិនទៅបានទេចាំតែរៀបការជាមួយគេម្នាក់នោះស្រស់ស្រីទឹកចិត្តលែងបានហើយញ៉ាំក៏ឈឺចាប់ដូចគ្នាពេលបង្ខំចិត្តដកហូតរូបគេចេញពីបេះដូងរបស់នាងនោះស្នេហាពិតមួយចាប់ផ្ដើមដោយមិនចាំបាច់មានហេតុផលទេទោះបីដឹងច្បាស់ថាមិនអាចនឹងស្រឡាញ់ក៏នៅតែស្រឡាញ់យើងមិនអាចហាមឃាត់បេះដូងមិនឲ្យទទួលយកក្តីស្រឡាញ់ដូចដែលយើងមិនអាចហាមជីវិតមិនឲ្យបាត់បង់ទៅដូច្នេះដែរស្រស់ស្រីបង្វិលខ្លួនបែរចាំមុខអ្នកកំឡោះរួចស្រវាអបគេជាប់ទឹកភ្នែកប្រជែងគ្នាធ្លាក់ទប់លែងជាប់តែយើងមិនអាចទេមិនអាចអាត្មានិយមមិនអាចញញឹមខណៈពេលដែលមនុស្សជុំវិញខ្លួនយើងកំពុងស្រក់ទឹកភ្នែកយើងមិនអាចរស់នៅក្នុងពិភពមួយដែលមានតែយើងពីរនាក់បានឡើយនរៈសង្ហាអបស្រីល្អយ៉ាងណានថាផ្ដិតទឹកភ្នែកដែលដិតដាមលើថ្ពាល់ស្រីទាល់តែស្ងួតអស់ហេតុអ្វីក៏មិនអាចពេលនេះយើងកំពុងតែរស់នៅក្នុងពិភពដែលមានតែយើងពីរនាក់ប៉ុណ្ណោះខ្ញុំជួលទូកកំសាន្តនេះផ្ដាច់មួយអាទិត្យខ្ញុំទុកពេលឲ្យអូនសម្រេចចិត្តថាចង់ទៅរស់នៅទីណាឥឡូវនៅលើទូកមានតែយើងពីរនាក់អត់មានអ្នកណាមករំខានបងសូមឲ្យម្ចាស់ទូកជួយធ្វើម្ហូបឲ្យយើងរួចរាល់ហើយយើងញ៉ាំបាយសិនតើអូនច្បាស់ជាឃ្លានហើយមេឃទៀងដៃសូរិយាចេញពីក្នុងបាំងវាំងនួនមកទីវាលកណ្ដាលទូកដែលមានតុបាយជើងទៀបល្មមអង្គុយផ្ទាល់នឹងក្តារកំរាទូកញ៉ាំមហាគយគុណទេសភាពដ៏ត្រកាលតាមដងទន្លេនៅពេលសាយ័នពិតជាស្រឡះមុខមាត់ល្អណាស់ជីវិតនៅលើទូបណ្ដែតទឹកស្ងប់សុខចម្លែកនៅជុំវិញខ្លួនពួកគេមានតែផ្ទៃទឹកល្ហល្ហេវគ្មានមនុស្សមករំខានទេជាពិភពមួយដែលមានតែគេពីរនាក់ប៉ុន្មានសូរិយាសម្លឹងមើលបាយម្ហូបដែលមេឃបានរៀបចំរួចស្រែករងចាំនាមឃើញមានតែបង្គាអាំងមឹកអាំងនិងបុកអំពិលខ្ចីដាក់ម្ទេសឡើងក្រហមពេញចានឆោមល្អញញឹមស្រាអ្នកនឹងថាមេកំពុងចង់រំលឹកដល់ពេលវេលាដំបូងដែលពួកគេបានជួបគ្នាបានញ៉ាំបាយជាមួយគ្នានៅក្នុងព្រៃលើកោះបាយមួយពេលនោះពិតជាឆ្ងាញ់ណាស់ព្រោះញ៉ាំក្លៀងខ្លាំងមានអ្នកសង្ហាចាប់ដៃញ៉ាំក្រមុំលាងក្នុងចានដែកដាក់ទឹកនៅក្បែរតុរួចបកបង្គាដាក់ក្នុងចានបាយឲ្យញ៉ាំគេមើលថែញ៉ាំដូចជាក្មេងស្រីតូចថែមទាំងពូតបាយធ្វើដូចពងលលក់បញ្ចុកញ៉ាំថែមទៀតផងឆោមល្អសម្លក់គេទាំងហូសចិត្តតែហាមមាត់ញ៉ាំបាយដែលគេបញ្ចុកបានទទួលការថ្នាក់ថ្នមពីមនុស្សដែលយើងស្រឡាញ់ពិតជាមានក្តីសុខណាស់សូរិយាចង់រសារទុករូបភាពទាំងអស់នេះក្នុងជំរៅចិត្តរបស់នាងទោះជាមានរយៈពេលខ្លីក៏ដោយរាត្រីកាលឈានមកដល់មេឃចែទូកអែបច្រាំងរកទីសំចតសិនជីវិតនៅលើទឹកគេថ្នាក់ណាស់មិនថាទឹកប្រៃឬទឹកសាបនោះទេអ្នកកំឡោះមានអំណងទិញទូកនេះផ្ដាច់ហើយនាំនាងក្រមុំធ្វើដំណើរតាមផ្លូវទឹករហូតដល់ទីណាមួយដែលសូរិយាពេញចិត្តរស់នៅតែម្ដងជីវិតបែបនេះពិតជាមានសេរីភាពណាស់រាត្រីនេះសែនត្រជាក់ស្រស់សូរិយាគេងមិនលក់សោះនៅក្នុងទូកមានខ្នើយមានភួយប៉ុន្តែសូរិយាមិនចេះគេងលើទូកទេវាក្លៀងខ្លួនរហូតដល់ណាគេងលក់ណាមួយស្រស់ស្រីគិតដល់ឪពុកនិងពិភពមិនដឹងជាបារម្ភពីនាងយ៉ាងណាទេ
ទីណាសុភាប្រែប្រួលចុះឡើងក៏នឹកឃើញដល់មេឃដែលកេងក្បែរនោះតែនៅក្រៅវាំងននគេច្បាស់ជារងាហើយព្រោះភួយមានតែមួយទុកឲ្យអ្នកដណ្ដប់ឆោមល្អក៏វេកវាំងននងើបយកភួយទៅដណ្ដប់ឲ្យអ្នកកំឡោះវិញជួនជាពេលទូឃ្លែងខ្លួនឡើងតាមកម្លាំងខ្យល់បក់ខ្លាំងធ្វើឲ្យអ្នកក្រមុំទប់ខ្លួនមិនជាប់ដួលទ្រប់ទៅលើខ្លួនរបស់មេឃទាំងភួយទាំងមនុស្សមាននប់សង្ហាកំពុងតែរសាប់រសល់កេងមនុស្សដែរព្រោះពេលបាននៅក្បែរសូរិយាបែបនេះបេះដូងគេកំពុងលូតដឹបដាក់សឹងតែទប់មិនឈ្នះទៅហើយភ្នំភ្លើងស្នេហាពិតជាមានកម្ដៅមហិមារៀបរៀងមិនបានឡើយអ្នករូបស្អាតក្រសោបកាយល្វត់ល្វន់យ៉ាងណានក្នុងរវងដៃរមៀលចូលទៅក្នុងរបាំងវាំងននដង្ហើមបរោះដកញាប់សង្រាប់លែងតាន់ទៅហើយគេខ្សាប់តិចតិចក្បែរត្រជាស្រស់ស្រីយ៉ាយ៉ាបងបងសុំទីណាសោភាហាមាត់បំរុងតវាយជាមួយនឹងគេតែនិយាយលែងចេញព្រោះបបោមាត់ដោយត្របកផ្កាត្រូវគ្របជាប់ដោយបបោមាត់ពេញដែលមុនស្នែរបស់គេបាត់ទៅហើយដៃដ៏រស់រវើករបស់គេក៏អង្អែលរសាប់ពេញសេរីជារមាស់ដ៏ស្រួយឈ្មុលរកកន្លែងសំចតមិនបានកិត្តិរារីអត់សម្រាប់ធ្នាប់ធ្វើឲ្យតូចតន់ចង់កាំងបេះដូងដូចជាស្រីវរងាស្ពឹកមុខអស់ទៅហើយក្រមុំតូចខំប្រមូលកម្លាំងចុងក្រោយរុញទ្រង់ដំមាំមូនរបស់អ្នកកំឡោះឲ្យឃ្លាតឆ្ងាយពីទ្រង់ក្រពុំឈូប៉ុន្តែមិនអាចទេដៃរបស់គេមានឥទ្ធិពលណាស់អង្អែលដល់ណាគឺធ្វើឲ្យកាយល្វត់ល្វន់រឹងស្ដោកអស់ទីបំផុតដៃចោមល្អដែលខំប្រឹងរុញគេចាញ់បែកជាទៅសេរវ៉ាអបគេយ៉ាងណែនទៅវិញភ្លឹងស្នេហ៍លោកីឆេះរួរៀលហើយកំឡាំងអ្វីក៏ទប់មិនឈ្នះដែរក្តីស្រឡាញ់ដែលកើតឡើងនៅក្តីពេញចិត្តទាំងសងខាងនោះគឺផ្អែមល្ហែមណាស់រលក់តណ្ហាបោកបោកពេញទំហឹងរួចក៏បញ្ចប់ទៅដោយស្កប់ស្កល់ក្នុងដួងចិត្តបុប្ផាក្រពុំបៃតងនេះបានរុះរោយលំអងក្នុងដៃអ្នកហើយនាងជារបស់អ្នកឯណោះណាក៏គ្មានសិទ្ធិមកដណ្ដើមយកមេឃគេងអោបឈមល្អមិនរបេះគេអស់កម្លាំងពេករងលក់បាត់ហើយតែដៃនៅអោបស្រីតូចជាប់មិនលែងសូរិយាលើកដៃគេលបលបថ្នមថ្នមចេញពីចង្កេះរបស់នាងរងើបអង្គុយសម្លឹងមុខគេទាំងស្លេកស្រពូនចិត្តម្រាមដៃតូចស្រលោនឹងអាលផ្ពាល់គេស្រាលស្រាលដូចក្តីអលោះអាល័យស្នាមស្នេហ៍មួយដែលត្រីនេះបានបង្កប់ខ្លួនយ៉ាងជ្រៅក្នុងជីវិតរបស់នាងទៅហើយគ្មានថ្ងៃដែលនាងអាចលុបបំបាត់ស្លាកស្នាមអនុស្សាវរីយ៍មួយដែលត្រីនេះចេញពីបេះដូងបានឡើយប៉ុន្តែនាងក៏មិនអាចជន់ឈ្លីទឹកចិត្តឪពុកនិងពិភពដើម្បីយកសុខម្នាក់ឯងណាយបងមេអូនស្រឡាញ់បងអូនពិតជាស្រឡាញ់បងណាស់ប៉ុន្តែអូនគ្មានផ្លូវជ្រើសរើសទេបើអូនធ្វើតាមអ្នកមានគុណហើយរៀបការជាមួយបងភពអូនមិនគប្បីចំពោះបេះដូងខ្លួនឯងបើអូនជ្រើសរើសរួមរស់ជាមួយបងគឺមិនគប្បីជាមួយអ្នកមានគុណអូនមិនចង់ឈរនៅចំកណ្ដាលរវាងបងនិងបងភពមិនចង់ឃើញពួកបងខ្លាចទៅជាគូសត្រូវស្លាប់រស់ព្រោះតែអូនសូរិយាយកភួយមកដណ្ដប់ឲ្យមេឃរួចអន់ថើបគេថ្នមថ្នមអ្នកកំឡោះដូចជាមមើមមាយសេរវ៉ាអោបស្រស់ស្រីជាប់ទាំងភ្នែកនៅបាត់រួតតិចៗយ៉ាយ៉ាកំរៀបការចោលបងកំចាក់ចោលបងទៀតស្រីឡោអោបគេវិញផឹបក្បាលលើទ្រូងរបស់គេដំណាក់ទឹកភ្នែករមែយឺតយឺតលើថ្ពាល់ភពផងដំណោះស្រាយនៃជីវិតអាចមានសម្រាប់ស្រាយបញ្ហាប៉ុន្តែគ្រប់បញ្ហាមិនមែនសុទ្ធតែអាចរកបានដំណោះស្រាយនោះឡើយដូច្នេះការព្រមបាត់បង់គឺជាជម្រើសតែមួយគត់ដែលអាចបញ្ចប់បញ្ហាគ្រប់យ៉ាង
ការបាត់បង់អាចឲ្យយើងឈឺចាប់មែនតែយើងត្រូវអត់ធ្មត់ទទួលយកទម្រាំផ្លូវចិត្តរបស់យើងអាចរឹងមាំមកវិញបានព្រះសូរិយាផ្ដើមរះហើយញើជើងមេឃពពករសាត់បាំងបាត់ក្តីស្នេហ៍ទៅហើយនៅឡាយតែវបនិសារីដិតដាមជាប់ក្នុងដួងចិត្តពេលដែលមេឃភ្ញាក់ពីដំណេកព្រះសូរិយាយេត្រាបាំងបាត់ក្នុងផ្ទាំងពពកជុំពេញខ្លួនអ្នកកំឡោះនៅសល់តែក្លិនខ្លួនចរណៃតែសូរិយាស្រីរលីបាត់រូបរាងដោយពេលមុនគឺពេលដែលអ្នកដឹងខ្លួនពីសន្លប់មិនឃើញយ៉ាងនៅក្បែរទេសូរិយានៅតែធ្វើឲ្យអ្នកឈឺចិត្តម្ដងហើយម្ដងទៀតមិនថាអ្នកព្យាយាមប៉ុណ្ណានាងក៏នៅតែជ្រើសរើសចាក់ចេញពីអ្នកដណ្ដាដោយសារមេជឿជាក់លើក្តីស្នេហ៍ដែលពួកគេមានចំពោះគ្នាទើបអែបទូចូលច្រាំងហើយស្រស់ស្រីអាចឡើងគូយ៉ាងងាយស្រួលនិរិសង្ហាក្តាប់ដៃតបក្តារទូអស់ទំហឹងទាល់តែបែកឈើក្តារទូតែដៃរបស់អ្នកក៏ហាមប៉ោងដែរអ្នកកំឡោះនៅតែដាល់មិនឈប់ហាក់ដូចជាចង់យកការឈឺចាប់ផ្លូវកាយមកបង្ក្រាបការឈឺចាប់ផ្លូវចិត្តអ្នកកំពុងបំបែកបេះដូងអ្នកជាចម្រៀងនៅទីធ្លាមុខផ្ទះលោកបងសាពិភពកំពុងចុះទៅលើឡានទាំងអាការៈលះលាយអសង្ឃឹមនៅក្នុងដៃមានកាន់សម្បត្តិមួយច្បាប់លោកបងសារត់ចេញពីក្នុងផ្ទះបើស្ទាក់មកពិភពទាំងអន្តសាយ៉ាងម៉េចឲ្យភពមានដំណឹងយ៉ាងយ៉ាទេអ្នកកំឡោះឲ្យសម្បត្តិឲ្យលោកបងសាទាំងសរយុទ្ធចិត្តព្រោះអ្នកធ្លាប់បានប្រើសម្បត្តិមួយច្បាប់ដើម្បីបំបែកយ៉ាចេញពីមេឃហើយពេលនេះអ្នកបានប្រើសម្បត្តិមួយច្បាប់ដូចគ្នាមកបំបែកថ្លើមប្រមាថអ្នកឲ្យខ្ទេចខ្ទាំអត់ទៅហើយទោះចង់និយាយអ្វីក៏និយាយមិនចេញដែរលោកវងសាយកសម្បត្តិពីដៃពិភពបើអានភ្លាមទាំងព្រួយបារម្ភយ៉ាងខ្លាំងលោកប៉ាកូនសំទោសពីចម្ងាយសំទោសដែលកូនអកតញ្ញូម្នាក់នេះមិនបាននៅគោរពបម្រើប៉ាហើយថែមទាំងធ្វើឲ្យប៉ាបារម្ភរហូតកូនសុខសប្បាយទេកូននៅក្បែរប៉ានឹងបងភពចិនិចមិនបានតណៃឆ្ងាយឡើយបងភពយ៉ាយ៉ាមិនគប្បីនឹងបងព្រោះការពិតបរោះដែលស្ថិតនៅក្នុងចិត្តអូនគឺបងមេឃអូនមិនអាចបំផ្លាញទឹកចិត្តបងហើយក៏មិនអាចបំផ្លាញទឹកចិត្តបងមេឃបើពួកបងមិនអាចរាប់អានគ្នាជាមិត្តក៏សូមកំទុកគ្នាជាសត្រូវសូមឲ្យពួកបងខ្លាចជាមេឃហើយនឹងដីដែលស្ថិតនៅនឹងកន្លែងយ៉ាងស្ងប់សុខរៀងខ្លួនទោះអូនមិនបាននៅក្បែរពួកបងក៏អូនទទួលបានក្តីសុខដូចគ្នាសូរិយានឹងនៅតែមានរស្មីបំភ្លឺទាំងនៅភិល័យនិងភពផែនដីពីចម្ងាយក្នុងចំណោមបងទាំងពីរមាននរណាម្នាក់ស្លាប់អូនក៏មិនអាចរស់សេចក្តីសុខពិតប្រាកដមិនមែនជាអ្វីដែលស្ថិតនៅក្នុងដៃប៉ុន្តែជាអ្វីដែលស្ថិតនៅក្នុងចិត្តអូនសង្ឃឹមថាបងមិនធ្វើឲ្យប្អូនស្រីម្នាក់នេះខកចិត្តទេលោកវងសាដល់នឹងហឹមធំក្តាប់សម្បត្តិជាប់ដែលចូលក្នុងផ្ទះដោយស្ងៀមស្ងាត់លោកស្គាល់ចិត្តកូនស្រីច្បាស់ណាស់បើអ្នកមិនចាំបង្ហាញខ្លួនហើយហ៊ានតែបង្ខំស្វែងរកនាងកាន់តែខ្លាំងគឺដោយបង្ខំឲ្យនាងឃ្លាតកាន់តែឆ្ងាយទៅវិញទេនាងបានបញ្ជាក់ច្បាស់ហើយថានាងមិនអាចជ្រើសរើសនរណាម្នាក់ឡើយក្នុងចំណោមមេឃនិងពិភពគ្រប់គ្នាអាចត្រឹមរក្សាភាពស្ងប់សុខដើម្បីនាងតែប៉ុណ្ណោះប៉ុន្តែលោកវងសាជឿជាក់ថាថ្ងៃណាមួយកូនស្រីនឹងលួចផ្ដល់ដំណឹងដល់លោកមិនខានព្រោះនាងគ្រាន់តែចង់លាក់ខ្លួនដើម្បីកុំឲ្យមេឃនិងពិភពខ្លាចជាសត្រូវនឹងគ្នាដោយសារនាងប៉ុណ្ណោះលោកវងសាទើបតែដល់ដល់មាត់ទ្វារស្រាប់តែឃើញមេឃរត់សម្រុកចូលមកទាំងមានពួកសន្តិសុខរត់ដេញតាមស្ទាក់ផ្លូវពីមុខពីក្រោយរញ៉េរញ៉ៃពួកគេមិនហ៊ានបាញ់ព្រោះពិភពនិងលោកវងសាក៏នៅទីនេះដែរ
ខ្លាចផ្លាត់គ្រប់កំភ្លើងត្រូវអ្នកទាំងពីរឃើញមេភ្លៀមដៃរបស់ពិភពស្រវាងកំភ្លើងសៀតនៅនឹងចង្កេះភ្លៀមតែសំឡេងនៅក្នុងចិត្តបានដាស់ទាំងសតិរបស់អ្នកទាន់ពេលវេលាអ្នកមិនអាចធ្វើឲ្យយ៉ាយ៉ាខកចិត្តដោយសារអ្នកទេអ្នកសង្ហាដកដៃចេញពីកំភ្លើងរួចស្ទុះមកពាំងមុខមេជាប់ឯងមានមុខមរកយ៉ាទៀតមែនទេឯងធ្វើឲ្យយ៉ានៅក្នុងផ្ទះក៏ពិបាកនៅក្រៅផ្ទះក៏ពិបាកឯងដឹងដែរទេមេឃមិនរវល់ជាមួយពិភពទេគេគៀសពិភពចេញរត់ទៅស្ទាក់លោកវង្សាកំឡុងសង្ហាលុតនឹងគង់ចុះយឺនយឺតចំពោះមុខលោកវង្សារួចក្រាបសំពះលោក3ដងធ្វើឲ្យលោកភញាក់ផ្អើលខំកិច្ចមិនឲ្យមេសំពះណែឯងចង់ចេញក្បាច់ស្អីទៀតហើយខ្ញុំអសុំទោសលោកប៉ាខ្ញុំសុំរៀបការជាមួយយ៉ាយ៉ាព្រោះខ្ញុំជាអ្នកនាំយ៉ាទៅខ្ញុំទទួលខុសត្រូវគ្រប់យ៉ាងមិនឲ្យយ៉ាបាត់បង់កិត្តិយសទេលោកវង្សាធ្វើមុខមមដាក់មេឃយើងក៏តែឯងនិយាយមិនចេះអៀនមាត់ម្ដងឯងតាក់ទងក្មួយស្រីយើងម្ដងឯងមកសុំរៀបការជាមួយកូនស្រីយើងធ្វើឲ្យកូនក្មួយយើងមើលមុខគ្នាលែងចាំអស់ទៅហើយយើងគ្មានសមត្ថភាពធ្វើជាឪពុកក្មេកមនុស្សអស្ចារ្យដូចឯងទេលោកវង្សាបោះសម្បត្តិសូរិយាចាំពីមុខអ្នកកំឡោះសង្គ្រាតថ្មីមើលខ្លួនឯងតើកូនស្រីដែលយើងថ្នាក់ថ្នមដូចក្របពេជ្រត្រូវរសាត់អណ្ដែតនៅខាងក្រៅដោយចោដោយសារតែឯងនៅមានមុខមកជួបយើងទៀតមិនរើសសម្បត្តិមកអានយ៉ាងលឿនពេលអានចប់នរៈសង្ហាក្តាប់សម្បត្តិយ៉ាយ៉ាជាប់ងើបឈរទាំងទឹកមុខឈឺចាប់រួចបោះចំហៀនយឺតៗចេញពីផ្ទះលោកវង្សាទៅបីស្វែងរកមនុស្សម្នាក់ប្រៀបដូចរាមជុលក្នុងបានសមុទ្រតែអ្នកមិនចោះចាញ់ទេអ្នកនឹងស្វែងរកបេះដូងរបស់អ្នកមកវិញមិនថាត្រូវប្រើរយៈពេល1ឆ្នាំ10ឆ្នាំឬក៏100ឆ្នាំនោះទេអ្នកអាចនឹងឈប់ស្វែងរកនាងនៅពេលណាមួយដែលជីវិតអ្នករលត់ទៅមិនបានទិញទូកំសាន្តមួយនេះពីម្ចាស់ទូកហើយព្រោះវាជាទីកន្លែងអនុស្សាវរីយ៍ចុងក្រោយរបស់អ្នកក្លិនខ្លួនស្រីហាក់នៅថ្មីថ្មីមិនជាប់នាសាប៉ុន្តែម្ចាស់ក្លិនឃ្លាតឆ្ងាយហើយឆ្ងាយរហូតដល់ស្មើនឹងជើងមេឃដរាបណានាងនៅតែមិនចង់បង្ហាញខ្លួនមិនបានប្រគល់ការរកស៊ីដឹកតំណែងឲ្យពូម៉ាន់អស់ហើយចំណែកគេវិញបណ្ឌិតជីវិតនៅលើទូកមួយនេះធ្វើដំណើរតាមដងទន្លេទៅគ្រប់ទីកន្លែងអ្នកអាចទៅដល់យប់ត្រង់ណាក៏ចូលសំចតទូកត្រឹមនោះពេលអស់អាហារក៏ឡើងគោកទិញមកហូបចំណីរួចបន្តដំណើរទៅទៀតអ្នកកំឡោះជួលមនុស្សឲ្យស៊ើបរកសូរិយាគ្រប់ទីកន្លែងនិងឃ្លាំមើលផ្ទះរបស់នាងដែលក្រៃនាងត្រឡប់មកផ្ទះវិញប៉ុន្តែ2ឆ្នាំហើយមេឃនៅតែមិនទាន់បានទទួលដំណឹងអ្វីឡើយធ្វើឲ្យអ្នកខ្លាចជានុភិល័យនៃរត្រីកាលដែលគ្មានឱកាសបានយករស្មីព្រះសូរិយាជារៀងរហូតទៅឲ្យតែពេលរត្រីមកដល់អ្នកដែលមកងូតទឹកកំពង់ក្បែរទូកកំសាន្តមួយនេះតែងទៅលឺសម្លេងសូនកំណាបល្វើយល្វើយជាកំណាបដដាដដាត្អូញត្អែរៀបរាប់ពីស្នេហាអរូបយ៉ាងលន់លង់ដល់លួចចិត្តជើងមេឃស្នេហាអរុណណោតៃស្រីឃ្លាតឆ្ងាយនៅភានុយណៃស្អប់លោកាមិនអាចកាត់ទឹកផ្នែកស្នេហាដួងចិត្តឈឺផ្សានៅណាយល់ទទួលយកឈ្មោះប្រុសចិត្តព្រៀនពាក្យនេះបំពេញបងគ្មានកលបេះដូងស្មោះអូនសែនអំពលមិនមែនជាខ្យល់បក់ក្រំភ្លៀងវាយោវកវីអត់គូលដៅត្រជាក់ហើយក្តៅបដូរមិនទៀងបេះដូងមានអូនពិតអត់ល្អៀងពេលនេះចម្រៀងតែមិនចប់ព្រះសូបាំងបាត់ក្នុងពពកព្រះពាយសោយសោករែងថុញថប់សម្ដីចុងក្រោយដែលពាក្យស្អប់ស្នេហាបញ្ចប់
នេះដែលឆ្ងាយចាប់ដោយបារីម៉ូ